វិតខ្ញុំសុំស្រឡាញ់វិតឯងបានអត់ បងសុំគិត3ខែទៀតសិនណាអូន ដឹងអាចទេឥឡូវស្រឡាញ់ឬអត់ស្រឡាញ់ឥឡូវ អូយអូបងស្រឡាញ់ក៏បានដែរ ឃើញទេអញថាតែងខ្លួនដូចមីក្មេងឃើញអត់អ្នកខ្លះឌីឲ្យវាសិតតែវាតែងខ្លួនដូចហ៊ីងឥឡូវមានអីមានហ៊ីងហ្នឹងបដាវាទៅបាត់ តែខ្លួនដូចអញមិនខ្វះទេប្រុសទៅរៀនតពាក់លេខលើលេខក្រោមអញ្ចឹងបានបងវាស្រឡាញ់បាទស្រឡាញ់ស្អាតដាច់គេមកវិតដឹងអញហើយ អូយមីក្មេងវាដល់ណាវាណាណាត់ឯងទៅរៀនគួរផងឲ្យស្មានហ្នឹងក៏វាយូរយូរម្លេះឯងផាត់មកទៅនឹងចង់អស់មកខ្លងទៅហើយនេះអីមីក្មេងនេះចំមែនតែនហ្មងមិននេះយូរយូរមែនណាអូយយូរយូរម៉េះអូយមីក្មេងមែនអីតាហេមីក្មេងថ្ងៃក៏យូរម៉េះហងៃរវល់ធ្វើអីគេ ស្អីគេហេងអញវផាត់មុខឲ្យស្អាតស្អាតហ្នឹងថ្ងៃហ្នឹងទៅឆ្លាជុំវិត វ៉ាវថ្ងៃហ្នឹងប្រេនផាត់មុខក៏ស្អាតម្លេះតែផាត់យូរយូរទៅមើលទៅស្តៀងហ៊ីង ស្អីគេហេងនឹងឯងមើលយកអត់ស្អាតទេតែវិតមើលយកស្អាតណា អើយើងចាំតែមើលនឹងឯងទេខាងវិតបានឯងឬក៏បានយើង នឹងឯងចាំមើលទៅមីនុំឆោ ដៀលអញបានណាមួយមុខហ៊ីង អើយចេះនិយាយច្រើនណាថ្លង់ប្រាប់ជួមវិតផងមកទៅរៀន តោះចឹងក៏បានដែរ ថ្ងៃហ្នឹងកិច្ចសាលាស៊ីគ្រឿងសមុទ្រឯណានៃម្ដងមិនដូចកិច្ចតែមួយថ្ងៃហ្នឹងកិច្ចច្រើនថ្ងៃគ្រូសែវអ្នកលក់ក្តាមស្ងោមួយក ណ្ដាមស្ងោបានណាបងច្រាស់ អូយអែមខ្លាំងណាស់ដាក់ម៉ាត់សិន តោះស៊ីប្រញាប់ទៅរៀនណាจะដល់ម៉ោងហើយណាอย่าលេតម៉ោងគ្រូស្ដីឲ្យទៀតហើយ តែហ៊ានតែអីហ៊ានរាល់ថ្ងៃយាយហ៊ានតែឈ្នះគ្រូផងហ្នឹង អឺមែនតាមិញហ្នឹងមកវិតឆាតមកខ្ញុំដែរតាថាគាត់នៅកន្លែងហាងកាហ្វេជុំមិត្តកន្លែងដាំអាស័យហ៎ តោះឥឡូវយើងទៅហ្មងអញ្ចឹង តោះចឹងក៏បានដែរចឹងអូវិតនៅហ្នឹងតា តែនោះ Hello វិតបងឯងលយម៉េះច្រាស់សក្តាម ហើយបងឯងមកច្រាស់នឹងអត់ចូលរៀនទេ អូនថ្ងៃហ្នឹងចុកពោះកិច្ចមួយថ្ងៃអូនចង់អង្គុយមកប៉ុន្តែហាមច្រាស់ក្តាមបង ហើយបងឯងចេះអាក្រក់ម៉េះគេហៅអូនមកអីអូស៊ីស៊ីមកពុំមីក្បីហ្នឹងអត់មកទៀតនោះប្រហែលជាកិច្ចស្លាយមិនដឹង ណាតែក៏មាត់យើងកិច្ចសាលាដែរហ្នឹងថ្ងៃហ្នឹង អូយមើលតែងខ្លួនមួយដូចក្បីមួយដូចហ៊ីង អូនម៉េចអូនអញមក ចាបងវិតអូនមកហើយ ងាប់ទៅមកសិតសាពែត្រឹមត្រូវមិនហងក្បាលពោះដូចហេងហ្នឹងនោះ ណែកុំមើលងាយ friend របស់យើងណា friend របស់យើងប៉ុណ្ណឹងគឺស្អាតហើយមែនទេបងវេត ពិតតែត្រឹមត្រូវហើយអូនអូនម៉េងស្អាតខ្លាំងអ បងវិតមើលបងឯងនិយាយចឹងខ្ញុំខំក្រាស់បងឯងណា មែនហ្នឹង friend ខ្ញុំខំក្រាស់បងឯងហើយបងឯងធ្វើអីចឹង ភ្លេចសួរបងវិតអាចចូលរៀនទេដល់បងជិះទេហើយ ទៅទៅរៀនធ្វើអីទៅរៀនគ្រូអត់ឲ្យស្ដាប់ការផង វិតខ្ញុំសុំស្រឡាញ់វិតឯងបានអត់ អាយ៉ាលើសពេកហើយ friend មុននឹងស្រឡាញ់គេនឹងមើលរូបរាងខ្លួនឯងផងនេះដូចផ្តោតឡើងលើគោកនេះខ្មាស់គេចាក់ខ្មាស់គេណា បងសុំគិត3ខែទៀតសិនណាអូន ត្រូវហើយបងវេតកុំយកមីកបៃហ្នឹង ដឹងអាចទេឥឡូវស្រឡាញ់ឬអត់ស្រឡាញ់ឥឡូវ អូយអូបងស្រឡាញ់ក៏បានដែរ បើស្រឡាញ់អូនដើរតាមអូន បងវិតបងវិតកុំបងវិត កុំយកមីកបៃហ្នឹង បងវិត បងវេតបងវេតកុំបងកុំយកបងវេត អូយហេតុតគូគេបដើគ្នាក៏សមម្ល៉េះអឃើញទេអញថាតែងខ្លួនដូចមីក្មេងឃើញអត់អ្នកខ្លះឌីឲ្យវាសិតតែវាតែងខ្លួនដូចហ៊ីងឥឡូវមានអីមានហ៊ីងហ្នឹងបដាវាទៅបាត់ តែខ្លួនដូចអញមិនខ្វះទេប្រុសសូមបងប្អូនកុំយកគំរូតាមខ្ញុំហើយចូលរៀនឲ្យបានទៀងទាត់កុំកិច្ចសាលានេះគឺជាការសម្ដែងតែប៉ុណ្ណោះពីខ្ញុំមិញមិញ។